ស្វាគមន៍មកកាន់ DAP Plus News លោកមុតចន្ទថានិយាយថាលោកសំរងស៊ីប្រកាសចេញមុខផ្សះផ្សាចំនួនផ្ទៃក្នុងបកគឺជាការលាងសម្អាតខ្លួនឯងដែលបង្កើតបញ្ហាចិត្ត5ឆ្នាំលោកមុតចន្ទថាដែលតែងតែជាអ្នកចេញមុខវាយប្រហារលោកសំរងស៊ីដែលចំចំនោះបានចេញមុខរិះគន់ចំពោះការអំពាវនាវលោកសំរងស៊ីជាថ្មីម្ដងទៀតហើយក្រោយពីលោកបានស្នើទៅអ្នកគ្រប់គ្រងឲ្យបញ្ឈប់ការវាយប្រហារគ្នាជាលក្ខណៈបុគ្គលហើយងាកមកគិតពីផលប្រយោជន៍ដើម្បីពង្រឹងផ្ទៃក្នុងបកលោកមុតចន្ទថាថាការអំពាវនាវនេះគឺជាការលាងសម្អាតខ្លួនពីការទទួលខុសត្រូវនិងចង់ជួសជុលការខូចខាតដែលខ្លួនបានបង្កើតឡើងក្នុងរយៈពេល75ឆ្នាំមកនេះលោកសំរងស៊ីក្នុងឱកាសជួបមន្ត្រីរបស់ខ្លួននៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី23សីហាបានប្រកាសក្តែងក្តែងថានឹងសម្របសម្រួលបញ្ហាចំនួននេះឡើងវិញដោយថ្លែងមិនចំឈ្មោះមន្ត្រីអតីតបកមានចំនួននោះលោកសំរងស៊ីថ្លែងថានឹងខិតខំសម្រួលបញ្ហាថ្នាក់ថ្នាក់ការអាក់អន់ចិត្តការប៉ះទង្គិចគ្នានិងការគុំគួននានាឲ្យមកត្រូវរូវគ្នាវិញតាមរយៈបណ្ដាញសង្គម Facebook នៅថ្ងៃទី30សីហានេះលោកមុតចន្ទថាថ្លែងថាខ្ញុំយល់ថាការអំពាវនាវរបស់លោកសំរងស៊ីគ្រាន់តែមានបំណងលាងសម្អាតខ្លួនពីការទទួលខុសត្រូវនិងចង់ជួសជុលការខូចខាតដែលខ្លួនគាត់បានបង្កើតឡើងក្នុងរយៈពេល75ឆ្នាំមកនេះចេតនាពិតរបស់លោកសំរងស៊ីគឺទម្លាក់កំហុសនឹងការទទួលខុសត្រូវមកលើអ្នកគ្រប់គ្រងចំពោះការបែកបាក់ផ្ទៃក្នុងដោយលើកហេតុផលថាបណ្ដាមកពីពួកគេវាយប្រហារគ្នារឿងបុគ្គលលោកបន្តថាអ្វីដែលធ្វើឲ្យបែកបាក់កម្លាំងផ្ទៃក្នុងអតីតគណៈបកសង្គ្រោះជាតិគឺផ្ដើមចេញពីលោកសំរងស៊ីតែម្ដងប្រសិនជាលោកសំរងស៊ីគោរពច្បាប់ផ្ទៃក្នុងបកនិងគោលការណ៍និងគោលនយោបាយរួមប្រកាសជាបង្ហាញភាពជាគំរូដល់មន្ត្រីនិងអ្នកគ្រប់គ្រងបកប៉ុន្តែគាត់ខ្លួនឯងបានរំលោភបំពានច្បាប់កម្ពុជាផ្ទៃក្នុងបកម្ដងហើយម្ដងទៀតដែលបានបង្កើតលំអាននិងគំរូអាក្រក់ដល់ថ្នាក់ក្រោមលោកសំរងស៊ីបានលាលែងពីប្រធានគណៈបកសង្គ្រោះជាតិនិងសមាជិកភាពទាំងអស់នៅក្នុងគណៈបកនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2017គណៈកម្មាធិការនយោបាយគណៈបកបានអនុម័តទទួលយកលិខិតលាលែងរបស់លោកសំរងស៊ីជាផ្លូវការហើយក្រោយមកសមាជិកវិសាមញ្ញគណៈបកបានបោះឆ្នោតជ្រើសតាំងលោកគឹមសុខាជាប្រធានគណៈបកនៅខែមីនាឆ្នាំ2017និងត្រូវបានទទួលស្គាល់ជាផ្លូវការដោយក្រសួងមហាផ្ទៃនេះបើតាមលោកមុតចន្ទថាដដែលលោកថាប៉ុន្តែលោកនៅតែប្រើប្រាស់គណៈបកសង្គ្រោះជាតិជាឈ្នន់ដើម្បីប្រយោជន៍ភាពខ្លួនឯងដោយបានសាងកំហុសជាច្រើនលោកសំរងស៊ីបានផាត់សមាជិកភាពដឹកនាំនៃកូតាសិទ្ធិមនុស្សចេញពីការធ្វើសេចក្តីសម្រេចចិត្តនិងកិច្ចប្រតិបត្តិការរបស់អតីតគណៈបកសង្គ្រោះជាតិទាំងអស់ដែលបានបណ្ដាឲ្យមានការបែកបាក់កាន់តែធ្ងន់ធ្ងរនិងបានធ្វើឲ្យកិច្ចខិតខំប្រឹងប្រែងរួមត្រូវបានបញ្ចប់លោកសង្កត់ធ្ងន់ថាដោយសារលោកសំរងស៊ីជាមេចលនាសង្គ្រោះជាតិដែលត្រូវបានរាជរដ្ឋាភិបាលចាត់ទុកក្រុមឧទាមក្រៅច្បាប់និងដោយសារគាត់ត្រូវបានកាត់ទោសជាច្រើនបទល្មើសបានបង្ខំឲ្យសហគមន៍អន្តរជាតិដកខ្លួនឆ្ងាយលោកថាខ្ញុំយល់ថាលោកសំរងស៊ីគួរតែមើលឃើញកំហុសដឹកនាំរបស់គាត់ច្បាស់ហើយគាត់មិនគួរបង្វែរនិងទម្លាក់កំហុសឲ្យអ្នកគ្រប់គ្រងទទួលខុសត្រូវចំពោះការបែកបាក់ផ្ទៃក្នុងធ្ងន់ធ្ងរដែលទំនងមិនអាចមានអ្វីមកបិទភ្ជិតបានឡើយតាមអង្គហេតុពុតខាងលើទាំងនេះគឺលោកសំរងស៊ីត្រូវទទួលខុសត្រូវទាំងស្រុងលើការបែកបាក់នេះ